ចាជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលជា fan page របស់មានផែខ្មែរកោះកបៃថ្ងៃនេះនាងខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែជួយ like ជួយ share រាល់ការ post របស់ page មានខ្មែរកោះកបៃកន្លងមកចាអញ្ចឹងនៅក្នុងថ្ងៃនេះគឺជាថ្ងៃចុងឆ្នាំនៃឆ្នាំ2021ចាហើយយប់នេះយើងនឹងចាប់ផ្ដើមចា countdown ទាំងអស់គ្នាចូលឆ្នាំ2022ចាហើយខ្ញុំក៏សូមជូនពរបងប្អូនទាំងអស់គ្នាចាជួបតែសេចក្តីសុខនិងមានសុភមង្គលគ្រប់ក្រុមគ្រួសារចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានកម្រងនៅក្នុងការដាំដុះនៅក្នុងឆ្នាំក្រោយរដូវការធ្លាក់ភ្លៀងយើងនេះចាបងបងអាចធ្វើការគិតគូរជាមុននៅក្នុងការដាំតើបងប្អូនគួរតែដាំចំនួនប៉ុន្មានអញ្ចឹងណាព្រោះសប្តាហ៍ដើមមានរបស់យើងក៏យើងមាននៅក្នុង stock ដែរចាប៉ុន្តែstock ក៏វាមានកំណត់ដែរអញ្ចឹងសម្រាប់បងបងដែលមានកម្រងនៅក្នុងការដាំដុះមានគិតថាបងបងគួរតែធ្វើការកក់ទុកមុនឬមួយក៏គិតគូរថាតើគួរតែដាំនៅចំនួនប៉ុន្មានហើយទំហំដីប៉ុន្មានគម្លាតប៉ុន្មានចាហ្នឹងហើយអញ្ចឹងសម្រាប់កូនមានដែលមាននៅក្នុងភេកយើងផ្ទាល់គឺយើងមានតែប្រភេទពូជតែមួយប៉ុណ្ណោះចាជាប្រភេទមានសាច់ខ្រាស់លាយជូរហត់ចាបងប្អូនបងប្អូនដែលធ្លាប់បានតាមដាននៅក្នុងភេកប្រកបជាដឹងច្បាស់ជាមិនខានថាអ្វីដែលពួកយើងធ្វើគឺតែងតែបង្ហាញប្រាប់ជូនបងប្អូនតែថាសម្រាប់មានខ្មែរវាមានសាច់ច្រើនប្រភេទចាហើយប្រភេទដែលយើងតែងតែធ្វើពូជកន្លងមកហ្នឹងគឺយើងមានតែមួយប្រភេទទេចាគឺជាប្រភេទមានសាច់ក្រាស់លីជូរហត់ហើយប្រភេទមានហ្នឹងគឺយើងលក់ដាច់ខ្លាំងជាងគេតែម្ដងចាហើយសម្រាប់ការថែទាំរបស់មានខ្មែរគឺវាងាយស្រួលមែនតែនចាសម្រាប់បងបងដែលមានដីល្អចាអត់មាននិយាយថាអត់ចេះផ្នែកចំណេះចំណាញខាងកសិកម្មក៏អាចថែទាំបានដែរព្រោះនៅសាធនាមានខ្មែរវាជាតំណាមួយដែលងាយស្រួលថែចាគឺថែទាំតការដាក់ទឹកហើយនឹងធ្វើស្មៅការតែងមែកវាមានតែប៉ុណ្្នឹងឯងវាអត់មានអីប្រមាអីហើយសម្រាប់ការលូតលាស់ក៏វាលឿនដែរព្រោះការដាំដុះនៅក្នុងប្រភេទដីល្បាយគឺយ៉ាងយូរប្រហែលតែ2ឆ្នាំឯងគឺអាចទទួលបានផលហើយចាអញ្ចឹងគឺលឿនមែនតើអញ្ចឹងសម្រាប់អាយុកាលបងមានខ្មែរក៏វាវែងដែរចាយូរមែនតើដល់40 50ឆ្នាំក៏នៅតែអាចប្រមូលផលឲ្យយើងបានរហូតតែម្ដងចាអញ្ចឹងហ្នឹងហើយជាថ្មីម្ដងទៀតបើសិនជាបងបងចង់ដាំដំណាំហើយចង់វិភាសាតកតងជាមួយនឹងការដាំដោះបែបម៉េចអីបែបម៉េចបងបងអាចធ្វើការតំណាងចូលនៅក្នុងផេកបានឬមួយក៏អាចតកតងតាមលេខទូរស័ព្ទខាងក្រុមការងារយើងនឹងស្វាគមន៍បងប្អូនជំនាញតាមម្ដងប៉ុន្តែមួយទៀតបើសិនជាបងបងចង់មើលផ្ទាល់ចាចង់អញ្ជើញមកមើលផ្ទាល់ថាតើចាកាថ្នាបដោះកូនមានយើងតែយើងបដោះនៅទីណាហើយការបដោះនឹងបានទំហំប៉ុណ្ណាបងបងក៏អាចអញ្ជើញមកផ្ទាល់ក៏បានដែរចាសម្រាប់ទីតាំងលក់របស់យើងគឺយើងលក់នៅក្នុងទឹកដីកោះកបៃផ្ទាល់ចាសបងបងអាចធ្វើការអញ្ជើញមកបានថ្ងៃសៅរ៍ថ្ងៃអាទិត្យឬមួយក៏អាចអញ្ជើញមកជីកកាត់ឲ្យអត់ទិញចូលមើលលេងក៏បានដែរអត់បញ្ហាទេចាសអញ្ចឹងអរគុណចាសជូនពរបងសុខភាពល្អនិងសុខភាពល្អទាំងអស់គ្នាអូខេ